ចាំបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំអង្គុយមើលទូរទស្សន៍ពីអ្នកស្វាមីស្រាប់តែភ្ញាក់ព្រឺតហ្មងកលេចមកឃើញស្វាមីធ្វើរឿងមួយនេះចាគឺសត្វបក្សីថ្មដែលយើងតាំងនៅក្នុង corner មួយកន្លែងតាំងរបស់របរហ្នឹងណាស្រាប់តែឃើញស្វាមីនាងខ្ញុំយកមកគូសចាគាត់គូសឲ្យចេញពណ៌ដូចគ្នាទៅនឹងគំនូររបស់នាងខ្ញុំចេះឯងហើយកាលពីដើមឡើយហ្នឹងបក្សីថ្មហ្នឹងគឺមានពណ៌រៀងលឿងចេះបងប្អូនហើយស្រាប់គាត់យកមកផាត់ពណ៌ឲ្យដូចគឺផាត់ឲ្យដូចទៅនឹងរូបគំនូរដែលនាងខ្ញុំបានគូសកាលពី2ឆ្នាំមុនណាបងប្អូនចាំមួយជ្រុងហ្នឹងគឺស្វាមីនាងខ្ញុំគាត់អ្នករៀបចំតុបតែងទាំងអស់ចាហើយនេះគឺជា color ប្រភេទទឹកដែលជាប់ពណ៌បានយូរចាមិនដឹងជាស្វាមីនាងខ្ញុំគាត់ទិញមកពីកាលទេស្រាប់កលេចមកចាំមើលទូទស្សន៍ស្រាប់តែកលេចមកលឺឆ្វោកចាកលេចទៅគឺគាត់គូសផាត់នៅលើរូបបក្សីដែលមានពណ៌បៃតងរៀងលឿងហ្នឹងណាបងបក្សីនេះឈ្មោះអីSini. Kau berapa pak? ហើយបងកំពុងគូសបាក់សីអី Bahasa ini kalau kenal mana semua. ហៅលេងឃើញ Amin ni. គូសបដ ாய் kenal amin ni. មានគូសដែរ Kau ni. Punya bahasa yang mana sedih. អូខេ Tinggal kenal. ចឹងក៏យើងសម្រាប់ចិត្តថាគូសទៅ White pawទៅ យកសវាយពណ៌ ដូចបានទៅណា ដូចចាប់ដើមហើយលុយរបស់គេ គេដាក់តាំងគេដាក់ Okay ដាន់ តាម ដាន់មើលរូបច្បាស់នៅ ដាក់មកគេកោ មើលរូបសិនហីយ៉ាងខុសគ្នាហ្វឺននឹងហ្វឺនជាប់ហ្មងណា ជួប ប្រេង ចិត្តទឹក អូ អាជីពប្រេងវាខ្លាចវាធំខ្លាំងអូខេ ហើយស្ងួតទៅជាប់នឹង អូខេ តើអត់ស្ងួតទេប៉ះទឹកទៅបាត់ អូខេក្បាលវាពណ៌លុយមែនស្អាតដល់បងឆ្លាញ់ពណ៌ blue លេដូចពណ៌ភេមពណ៌លុយភ្លឺភ្លឺហើយចំពោះវាអត់មានកែពណ៌ទេ កែដល់ខ្មៅ អូខេកំពុងផាត់ឲ្យដូចចាបនេះណាមើលចិត្តដូចនៅអូខេថែមតិចទៀតពណ៌ក្រហមវានៅក្រោមភ្នែកមែនទេហ្នឹងហើយអូខេថែមចាចាំបក្សីហ្នឹងគឺមានក្បាលពណ៌យ៉ាងខៀវដែរនៅខាងក្រោមភ្នែកវាហ្នឹងគឺមានពណ៌ក្រហមដូចពណ៌ក្រហមអញ្ចឹងណាបងប្អូនប៉ុន្តែកន្លែងភ្នែកវាយ៉ាងខ្មៅដែរហើយចំពោះវាគឺខ្មៅទៅតែម្ដងកន្លែងចំពោះគឺនាងខ្ញុំជួយផាត់បន្តិចចាឃើញគេផាត់ចង់ផាត់ដែរសុំផាត់ សំខាន់ហ្វឺតហ្នឹងផាត់អត់ជាប់ទេបងប្អូនចាកន្លែងស្លាបវាខ្លួនវាហ្នឹងគឺវាមានឆ្នូតនៅលើថ្មហ្នឹងណាតោះតែដៃស្វាមីនាងខ្ញុំមកសកត់ខ្លាំងបានវាជាប់ color ហ្នឹងមកคลิกបងមកជំនាញទៀតហើយគំនូរនៅផ្ទះរបស់នាងខ្ញុំហ្នឹងគឺនាងខ្ញុំគូសផ្ទាល់ចារៀនគូសតាមអ៊ីនធឺណិតណាចំណែកការរៀបចំតុបតែងចា decor ហ្នឹងគឺស្វាមីនាងខ្ញុំគាត់រៀបចំឲ្យចេញជាទ្រង់ទ្រាយពិតប្រាកដចាសម្រាប់នាងខ្ញុំគឺបានតែគូសនៅលើគំនូរចាតែស្វាមីគាត់អ្នកបង្កើតឲ្យមានទ្រង់ទ្រាយជាបក្សីចាគាត់រកទិញបក្សីឬក៏ដើរទៅគឺជួបមេឃឈើដែលស្អាតដូចក្នុងគំនូររបស់នាងខ្ញុំបេះដាក់អញ្ចឹងចាមេឃឈើហ្នឹងថ្លៃដែរបងប្អូនប្រហែលជា$10អីបើគិតជាលុយដុល្លារហើយមិនគួរឲ្យជឿថាស្វាមីនាងខ្ញុំគាត់ដើរទៅផ្សារទៅអីហ្នឹងគឺទៅជួបមេឃឈើដែលគេលក់នៅកន្លែងតុបតែងលម្អហ្នឹង
គឺតម្រង់រូបរាងដូចគ្នាបេះដាក់ទៅនឹងរូបគំនូរដែលនាងខ្ញុំគូសចឹងបានជាស្វាមីនាងខ្ញុំគាត់ទិញមក pink ហមចាស្លាបបាក់សីគឺមានពណ៌ខៀវទឹកប៊ិចហើយនិងពណ៌ក្រហមចូលគ្នាអញ្ចឹងនៅកន្លែងកពីមុខហ្នឹងគឺចេញពណ៌ស្វាយប៉ុន្តែយើងអត់មានពណ៌ស្វាយយើងព្យាយាមលាយវាចាំបងប្អូនលាយទៅគឺចេញអញ្ចឹងឯងគឺ colorful តែម្ដងដោយសារតែខ្លួនបាក់សីហ្នឹងគឺមិនមែនពណ៌សទេគឺពណ៌រាងបៃតងបែកលឿងអញ្ចឹងយើងមានការពិបាកលាយពណ៌ដើម្បីឲ្យវាចេញពណ៌ស្វាយចាអញ្ចឹងមានតែផាត់អញ្ចឹងឯងហើយថ្មហ្នឹងវាមានកន្លាឆ្នូតដែលពណ៌ color ហ្នឹងអត់អាចចូលទៅដល់បានណាចាប៉ុន្តែផាត់ទៅលើថ្មហ្នឹងគឺភ្លឺស្អាតមែនតែនវាមានពលឺចេញពីថ្មហ្នឹងមកតែម្ដងហើយបើបងប្អូនស្គាល់ឈ្មោះបាក់សីហ្នឹងជួយប្រាប់នាងខ្ញុំផងព្រោះស្វាមីនាងខ្ញុំគាត់ព្យាយាមរកឈ្មោះបាក់សីហ្នឹងនៅតាមអ៊ីនធឺណិតហ្នឹងគឺអត់មានឈ្មោះចារកអត់ឃើញរូបនឹងតែម្ដងចាមិនដឹងជាបាក់សីហ្នឹងឈ្មោះអីដែរមានស្លាបពណ៌ក្រហមខ្លួនពណ៌យ៉ាងខៀវអញ្ចឹងចាប់ពីហើយមកគឺចេញរូបរាងពណ៌បែបនេះឯងរៀងកម្ៅខាងក្រោមតិចណាចាបើសិនជាតួខ្លួនបាក់សីនឹងពណ៌សយើងងាយស្រួលលាយពណ៌ប៉ុន្តែនេះយើងពិបាកលាយពណ៌ដោយសារតែវាមានពណ៌បៃតងនៅពីក្រោមចាផាត់ទៅគឺអស់ស្អាតបានត្រឹមហ្នឹងឯងបងប្អូនចានេះឯងគឺជាស្នាដៃស្វាមីរបស់នាងខ្ញុំចាខាងរៀបចំតុបតែងដេក័រនៅក្នុងផ្ទះហើយគាត់បានដាក់ស៊ុំរូបថតគំនូរដែលនាងខ្ញុំគូសនឹងដែរមូលខ្ចៅចាចាប់ឲ្យជាប់នៅនឹងជញ្ជាំងហើយតុបតែងមេឃឈើដែលគាត់រកទិញបានមកទម្រង់ដូចគំនូររបស់នាងខ្ញុំមែនតែនតុបតែងជាមួយនឹងសត្វបាក់សីដែលគាត់ទិញមកដែរហើយឆ្លៀតថែម color ឲ្យទៀតបងប្អូនចា colorful តែម្ដងចាំមួយគឺជារូបគំនូរដែលនាងខ្ញុំគូសហើយមួយទៀតគឺជាស្នាដៃដេក័រស្វាមីរបស់នាងខ្ញុំចាអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយគាំទ្ររហូតមកចាសូមជួយ share វីដេអូរបស់នាងខ្ញុំម្នាក់មួយផងជម្រាបលាបាយបាយ